់វាឡើយក៏សំដែងរបបត្រុតនៅរដូវបុណ្យចូលឆ្នាំខ្មែរមានអត្ថន័យដូចដេចជារៀងរាល់ឆ្នាំនៅពេលបុណ្យចូលឆ្នាំខ្មែរប្រពៃណីជាតិខិតជិតមកដល់គេតែងសង្កេតឃើញនៅតាមក្រសួងមន្ទីរឬអង្គភាពនៅក្នុងស្ថាប័នរដ្ឋនិងឯកជនមួយចំនួនជាពិសេសនៅតាមក្រុមហ៊ុនឯកជននិងនៅតាមលំនៅឋានរបស់ប្រជាពលរដ្ឋផងដែរតែងតែនាំគ្នារៀបចំឲ្យមានពិធីសម្ដែងរបាំត្រុតដើម្បីបណ្ដេញចេញឧបទ្រពចង្រៃដើម្បីនាំមកនៅលាភសំណាងជោគជ័យសេរីសុស្ដីសម្រាប់ឆ្នាំថ្មីអ្នកជំនាញអរិយធម៌ខ្មែរលោករតសំដាប់បានមានប្រសាសន៍ថារបាំត្រុតដែលយើងមកសម្ដែងក្នុងពេលចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរនេះគឺមានអត្ថន័យសំដៅក្នុងការជួយសង្គ្រោះមនុស្សលោកឲ្យរស់ឆ្លងផុតឆ្នាំចាស់ឈានចូលឆ្នាំថ្មីព្រមទាំងមានសេរីសុស្ដីផងដែរហើយចំពោះពាក្យត្រុតក្នុងភាសាសំស្ក្រឹតមានន័យថាដំណើរកាត់ឬកោកាផ្ដាច់ដូច្នេះហើយរបាំត្រុតមានន័យថាការផ្ដាច់ចាស់ដើម្បីផ្លាស់ចូលឆ្នាំថ្មីតែក្នុងន័យនេះចំពោះក្រុមវងសម្ដែងរបាំត្រុតដែលមានសត្វព្រៃជាអត់រកទំសោនិងកងោបដែលយកមកសម្ដែងដើម្បីឲ្យអ្នកស្រុកប្រោះព្រំជាព្រេងសៅចងដៃជាអំបោះកំរងឬក៏ដាក់ជាអំណោយលុយកាក់ដល់របាំត្រុតដោយដែលយើងបានឃើញគឺស្ថិតក្នុងជំនឿខ្មែរស្ដីអំពីការធ្វើបុណ្យរំដោះគ្រោះនិងសូមពរជ័យពីសត្វទាំងវិញព្រោះក្នុងជំនឿខ្មែរបើសិនជាមានភូមិស្រុកណាដែលមានសត្វព្រៃចូលស្រុកហើយគឺនឹងកើតឧបទ្រពចង្រៃបែបណាមួយជាក់ជាមិនខានបែបដូចនេះហើយបានជាគេលេងរបាំត្រុតនៅក្នុងកំឡុងពេលបុណ្យចូលឆ្នាំថ្មីព្រោះគេជឿថាបើសិនជាមានភូមិឃុំស្រុកណាដែលមានសត្វព្រៃចូលក្នុងស្រុកនៅថ្ងៃណាមួយគេក៏បានធ្វើពិធីរួចស្រេចទុកហើយបើដូច្នេះគឺគ្មានឧបទ្រពចង្រៃអ្វីកើតមានឡើងទីឡើយត្រង់នេះហើយដែលជាអត្ថន័យដ៏ពិសេសពិសានៃរបាំត្រុតដែលសម្ដែងក្នុងរដូវបុណ្យចូលឆ្នាំប្រពៃណីជាតិរបស់ខ្មែរយើងបើពិនិត្យអត្ថន័យនៃរបាំត្រុតនេះយើងសង្កេតឃើញថាគឺអង្គយៈទីនេះមកវិញជាអតិទិពីគោទីប្រាប់ភ្លៀងក្នុងការជួយសង្គ្រោះនិងស្រោចស្រង់រូបសត្វលោកដែលត្រូវពួកអសុរៈបំផ្លាញហើយអតិទិពចុះមកជួយសង្គ្រោះនិងបង្កើតភពថ្មីក្នុងឆ្នាំថ្មីមនុស្សព្រៃជាបុព្វការីជនមានជឿលើអតិធម្មជាតិក្ងោកជាយានជំនិះរបស់អតិទិពព្រះសន្តានៈជាព្រះតំណាងឲ្យព្រះអាទិត្យព្រះជាសត្វតំណាងឲ្យគ្រោះរាំងស្ងួតពុតហែងដែលគេចាត់ទុកថាជាពួកអសុរៈឬមារឬសត្វនាំចម្រៃត្រីជាសត្វបច្ច័យសពរស់ជនជាលោកធាតុដែលតាក់ទងនឹងប្រភពកំណើតត្រីឬពិភពក្រំដីសម្រាប់ទ្រទ្រង់ជីវិតនោះចុងក្រងជាកន្លងគួចររបស់ព្រះអាទិត្យកញ្ចាជាឧបករណ៍បុកផ្ទុកដីឲ្យចេញជាសំឡេងដើម្បីដាស់អរូបអរិយអ្នកតាឲ្យជួយបណ្ដេញចេញនៅខ្មោចព្រាយបិសាចដែលមានបំណងអាក្រក់ដោយមហិទ្ធិឫទ្ធិមុនអាគមគីថាដូចជាអ្នកជួយសង្គ្រោះដូចវិញដែលយើងបានឃើញក្នុងការសម្ដែងរបាំត្រុតនៅព្រាចុងក្រោយគីតែងសម្រាប់សត្វប្រើនោះក្នុងន័យបញ្ចប់នៅភាពរាំងស្ងួតហើយព្រមទាំងនាំមកនៅទឹកភ្លៀងបរិបូរណ៍សម្រាប់បម្រើដល់ប្រជាកសិករក្នុងវិស័យកសិកម្មក្នុងការអធិប្បាយរបស់គេហទំព័រ Wikipedia បានបរិយាយថាបំត្រុតជាគេរំដែលវប្បធម៌ខ្មែរមនដែលជនជាតិខ្មែរប្រៃភ្នំដូចជាសំរែសួយនិងពោជាដើមប្រងទាំងជនជាតិខ្មែរនៅខេត្តស៊ីសកេតសុរិនសៀមរាបពោធិ៍សាត់វត្តដំបងនិងប្រជាពលរដ្ឋមួយចំនួនទៀតនៅខេត្តផ្សេងៗ
ជាពិសេសនៅតាមក្រសួងស្ថាប័នរដ្ឋនិងឯកជនភាគច្រើនតែងតែប្រារព្ធក្នុងពេលបុណ្យចូលឆ្នាំខ្មែរឬក្នុងពេលដែលសត្វព្រៃរត់ចូលក្នុងស្រុកភូមិដើម្បីបណ្ដេញចេញនៅឧបទ្រពចង្រៃហើយប្រសិទ្ធពរជ័យសពសាធុការសម្រាប់បុណ្យចូលឆ្នាំថ្មីដែលចូលមកដល់ដោយសេចក្តីសប្បាយរីករាយរបាំត្រុដជារបាំរបស់ជនជាតិសម្រែដែលរស់នៅតាំងពីបុរាណកាលមកហើយសពថ្ងៃជនជាតិនេះច្រើនរស់នៅត្រង់ភូមិភាគខាងជើងបឹងទន្លេសាបជារៀងរាល់ពេលចូលឆ្នាំជនជាតិសម្រែតែងតែយករបាំត្រុដនេះទៅលេងថ្វាយប្រពោរាជជាខ្មែរនៅអង្គរវាជារបាំប្រជាប្រិយបែបដែលគេនិយមយកមកលេងពេលចូលឆ្នាំថ្មីដើម្បីប្រសិទ្ធពរដល់អ្នកស្រុកយ៉ាងទៀតរបាំត្រុដនេះក៏នាំសាបជាប់នៅជំនឿបន់ស្រន់សុំទឹកភ្លៀងនៅពេលដែលមានការរាំងស្ងួតផងដែរក្នុងរបាំនេះគេនិយមប្រើកន្ទុយក្ងោកដោយគេយល់ថាក្ងោកជាតំណាងឲ្យព្រះអាទិត្យដោយមនុស្សបន់ស្រន់អង្វរព្រះអាទិត្យសុំឲ្យព្រះអាទិត្យផ្តល់អំណោយទឹកភ្លៀងគ្រប់គ្រាន់ដើម្បីស្រែចម្ការលើពីនេះទៀតលក្ខណៈពិសេសមួយទៀតរបស់របាំត្រុដគឺជំនឿលើបុព្វការីជនរំលឹកភាពសត្វប្រើសឬក្ងោកដែលឆ្លុះបញ្ចាំងនៅរូបភាពឯកភាពក្នុងជំនឿសាសនាហើយទូនីតិរបាំត្រុដនេះក្នុងសង្គមខ្មែរគឺការផ្ដល់ប្រយោជន៍សុភមង្គលដល់មនុស្សនៅក្នុងសង្គមដែលរួមរស់សាមគ្គីភាពរបស់ពួកគេបានបង្ហាញតាមការសម្ដែងនៅសាមគ្គីរបស់ប្រជាជនខ្មែរនៅគ្រប់ឋានៈវណ្ណៈខ្មែរនៅក្នុងសង្គមត្រូវពង្រឹងសាជាថ្មីឡើងវិញដើម្បីឈានទៅរកវឌ្ឍនភាពនិងសុភមង្គលដោយក្តីសង្ឃឹមសពថ្ងៃនេះគេប្រទះឃើញមានលីងរបាំត្រុដនៅខេត្តសៀមរាបនិងខេត្តបាត់ដំបងប៉ុណ្ណោះមនុស្សនិមិត្តរូបដ៏សំខាន់នៃរបាំត្រុដនេះសម្រាប់បញ្ជាក់បង្ហាញនៅអត្តន័យឲ្យកាន់តែស៊ីជម្រៅក្រៅពីវត្តមានរបស់ពួកអ្នកក្រុមកាន់សញ្ញាសម្រាប់កំណត់ទំនុកចម្រៀងគឺវត្តមានរបស់អ្នករួមកាន់ដំបងកោមួយធ្វើរបៀបផ្សេងដូចតំណាងផលនិងគួរដែលនៅខាងចុងចងកណ្ដឹងឬរូបងោនិមិត្តរូបចម្បងមួយទៀតគឺវត្តមានអ្នករួមរបាំពីរអ្នកទៀតរួមត្រាប់តាមសត្វទំសោងដែលចែកចងគ្នាដោយមានពាក្យស្នែងទំសោងលើក្បាលរបស់គេថែមទៀតផងសូមជម្រាបថាសត្វប្រើសដែលជាអ្នករួមរបាំទំសោងទាំងពីរនេះតំណាងឲ្យទានព្រៃតាមដែនសត្វប្រើសដែលត្រូវគេបបាញ់ករណីមួយទៀតដែលបង្ហាញនៅលក្ខណៈពិសេសរបស់របាំនេះគឺមានវត្តមានមនុស្សព្រៃអ្នកមានមុខលាបពណ៌ខ្មៅបាលរំលឹកកានិងសុខឈើគឺរុក្ខទេវតាហើយរាសាព្រៃភ្នំដែលជួយពួកព្រៀងព្រៃក្នុងការបបាញ់ដូចនេះតាមរយៈវត្តមានរបស់តួអង្គគឺអ្នករំរបាំដែលខ្លួនជាសត្វឬរុក្ខទេវតាដែលតំណាងនៅសភាវៈល្អឬអាក្រក់យើងអាចសម្គាល់នៅលក្ខណៈសិទ្ធិរបស់របាំត្រុដដែលជាពិធីបុណ្យឆ្លងដាច់ឆ្នាំចាស់ចូលឆ្នាំថ្មីរបស់ប្រជាពលរដ្ឋខ្មែរ។របាំនេះបង្ហាញពីសម្ព័ន្ធភាពសាមគ្គីភាពវាជាមរតកដែលមានអាយុច្រើនពាន់ឆ្នាំមកហើយព្រមទាំងមានតម្លៃស្ថិតស្ថេររហូតមកដល់សព្វថ្ងៃនេះ។លក្ខណៈពិសេសមួយទៀតរបស់របាំត្រុដគឺជំនឿលើបុព្វការីជនក្រុមរូបភាពសត្វរស់ក្ងោកដែលឆ្លុះបញ្ចាំងនៅរូបភាពឯកភាពផ្នែកជំនឿសាសនា។ហើយជំនឿភាគតិចខ្មែរលើនឹងជំនឿខ្មែរប្ររូបរបស់នេះពុំមែនជាការចៃដន្យទេក៏ប៉ុន្តែទង្វើនេះបង្ហាញនៅប្រពៃណីដ៏ល្អនៅក្នុងវប្បធម៌រួមគ្នារវាងជំនឿខ្មែរប្រេកនំនិងជំនឿខ្មែរតែប៉ុណ្ណោះតាមរយៈឯកសារខ្លះបាននិយាយទាក់ទងទៅនឹងពុទ្ធសាសនាថាកាលព្រះពុទ្ធអង្គនៅជាពោធិសត្វយាងចេញសាងធ្នូមានបានសម្ដែងខ្លួនជាសត្វប្រុសមករៀបរៀងស្កាត់ផ្លូវមិនឲ្យព្រះអង្គយាងទៅឧបាទព្រះពោធិសត្វតាំងអធិដ្ឋានពោះដៃរាល់ទេវតាទេវតាក៏ចូលមកដំណែងខ្លួនជាងូឆោលោកបាញ់ប្រុសខ្លាញ់ភេនោះស្លាប់ទៅហើយក៏បាននាំដង្ហែព្រះពោធិសត្វទៅសាងថ្មបានសម្ដែងដូចបំណង